ស្ដេចខ្មែរជ័យវរ្ម័នទី2ចាប់ផ្ដើមបកស្រាយថ្មីនៃលទ្ធិទេវរាជនៅសម័យនោះខ្មែរគោរពបូជាព្រះរូបសិវលិង្គដែលជាអវតារមួយនៃព្រះសិវៈសិវលិង្គជានិមិត្តរូបនៃការលូតលាស់និងនិមិត្តកម្មដ៏ខ្លាំងក្លាចំពោះរាជាណាចក្រខ្មែរកាលជំនាន់នោះព្រះសិវៈបានត្រូវគេចាត់ទុកថាជាស្ដេចភ្នំនៅប្រទេសឥណ្ឌាក៏ដូចជានៅឥណ្ឌូចិនលិង្គជានិមិត្តរូបនៃព្រះសិវៈ ប៉ុន្តែនៅក្នុងទស្សនៈទានលទ្ធិព្រាហ្មណ៍សាសនានៅស្រុកខ្មែរព្រះសិវៈគឺព្រះឥន្ទនៅប្រទេសឥណ្ឌាព្រះឥន្ទជាស្ដេចនៃទេវៈទាំង31អង្គដែលគង់នៅតាមជំរាលភ្នំព្រះសុមេរុនៅក្នុងទស្សនៈទានខ្មែរអវតារនៃព្រះសិវៈជួនកាលជាព្រះឥន្ទជួនកាលជាព្រះវិស្ណុតាមរយៈរូបចម្លាក់នានាគឺព្រះហិរិហិរៈដែលជាសំយោគរវាងព្រះសិវៈនិងព្រះវិស្ណុ នៅសម័យនគរភ្នំឬហ្វុនណនក្នុងចេនឡាពលគឺចាប់ពីសតវត្សទី1ដល់សតវត្សទី7គេបានបង្រួមព្រះសិវៈព្រះវិស្ណុនិងព្រះឥន្ទ្រមកត្រឹមសំយោគរួមតែមួយប៉ុណ្ណោះគឺព្រះហិរិហិរៈនៅប្រទេសកម្ពុជាអ្នកដែលគោរពបូជាព្រះសិវៈនិងអ្នកដែលគោរពបូជាព្រះវិស្ណុមានខ្សែរយៈជោហោហែររបស់គេរៀងៗខ្លួនតាំងពីដើមរៀងមក រីឯទេវៈបន្តបន្សំក្រៅពីព្រះឥន្ទដែលគេតែងតែឃើញមានបដិមានិងក្បាច់ចម្លាក់នៅតាមវត្តនិងវិហារផ្សេងៗមានជាអាទព្រះគិណេសព្រះស្កន្ទព្រះក្រឹស្ណាព្រះអគីព្រះសូរ្យៈព្រះសោមៈព្រមទាំងទេវៈ8អង្គទៀតគឺទេវៈអសុរៈទ្វាបោលអប្សរៈគ្រុឌមករៈនិងនាគ នៅសម័យអង្គរលទ្ធិព្រាហ្មណ៍សាសនាមានលក្ខណៈជាទស្សនវិជ្ជាសាសនាមួយបែបដែលចេញមកពីគម្ពីរវេទរីឯទេវៈដែលគេគោរពបូជាជាសំយោគរវាងទេវៈ3អង្គដែលតំណាងសភាវៈ3គឺព្រះព្រហ្មតំណាងកំណត់ព្រះសិវៈតំណាងអ្នកកំទេចពិភពលោកផងអ្នកតំណាងពិភពលោកផងចំណែកព្រះវិស្ណុគឺជាអ្នកថែរក្សាពិភពលោកប៉ុន្តែក៏ជាអតិទេពដែលនាំដំណើរពិភពលោកផងដែរ លទ្ធិពុទ្ធសាសនាហីនយានមានវត្តមាននៅប្រទេសកម្ពុជាមុនការគោរពបូជាលទ្ធិព្រាហ្មណ៍សាសនាជាផ្លូវការទៅទៀតគឺតាំងពីសតវត្សទី3មកហើយថែមទាំងមានឥទ្ធិពលខ្លាំងក្លានៅសតវត្សទី5និងទី6ទៀតផងប៉ុន្តែព្រះមហាវីរយៈបណ្ឌិតតោប៉ាងខាត់បានសរសេរថាបើតាមឯកសារប្រទេសសេឡង់ពុទ្ធសាសនាបានមកដល់ស្រុកខ្មែរតាំងពីឆ្នាំ720មុនគ្រិស្តសករាជឯណោះ ប៉ុន្តែសោកសេដះយល់ឃើញថាមិនអាចមកដល់មុនសតវត្សទី3បានឡើយប៉ុន្តែទោះជាយ៉ាងណាគេសង្កេតឃើញថាចាប់តាំងពីសតវត្សទី1រហូតមកដល់សតវត្សទី13ស្ដេចខ្មែរដែលគោរពបូជាព្រះសិវៈមានច្រើនជាងស្ដេចដែលគោរពបូជាពុទ្ធសាសនានៅសម័យស្ដេចជ័យវរ្ម័នទី7ឆ្នាំ1181 ដល់ឆ្នាំ1216លទ្ធិពុទ្ធសាសនាមហាយានមានឥទ្ធិពលដ៏ខ្លាំងក្លាព្រោះស្ដេចខ្មែរអង្គនេះជាអ្នកកាន់លទ្ធិពុទ្ធសាសនាមហាយានហើយត្រូវបានគេចាត់ទុកថាជាព្រះពុទ្ធសាធិធិផងផ្ទុយពីពុទ្ធសាសនាថេរវាទឬបុរាណដែលគេចាត់ទុកព្រះពុទ្ធថាជាព្រះបរមគ្រូលទ្ធិពុទ្ធសាសនាមហាយានចាត់ទុកព្រះពុទ្ធជាទេវៈដែលមកជួយសង្គ្រោះមនុស្សលោក នៅសម័យជ័យវរ្ម័នទី7គេគ្រាន់តែបដូរពីសិវលិង្គនៃលទ្ធិព្រាហ្មណ៍សាសនាមកលោកេស្វរៈតែប៉ុណ្ណោះហើយរក្សាលទ្ធិទេវរាជឬកំរាតេងអញក្រោយមកកំរាតេងចកុតរាជតែមានន័យថាមហាក្សត្រម្ចាស់នៃចក្រវាលដូចមុនដដែលលទ្ធិពុទ្ធសាសនាហីនយានដែលបានចេញរូបរាងសាជាថ្មីម្ដងទៀតនៅសម័យស្ដេចឥន្ទ្រវរ្ម័នទី3មក1២៨ ចាប់ផ្ដើមមានឥទ្ធិពលខ្លាំងនៅស្រុកខ្មែរចាប់តាំងពីឆ្នាំ1413គឺនៅសតវត្សទី15គឺចាប់តាំងពីពេលនោះមកហើយដែលលទ្ធិពុទ្ធនិយមថេរវាទនេះបានចាក់ឫសគល់នៅក្នុងមជ្ឈដ្ឋានអ្នកចេះដឹងនានានៃសង្គមខ្មែរប៉ុន្តែនេះក៏ពុំមានន័យថាខ្មែរនៅតាមស្រែចម្ការនិងអភិជនកាន់លទ្ធិនេះយ៉ាងប្រឹតប្រែងដោយការអះអាងខ្លះនោះទេនៅតាមជនបទខ្មែរមានជំនឿទៅលើអារក្សអ្នកតាដើម្បីដោះស្រាយបញ្ហាចំពោះមុខ ហើយយកពុទ្ធសាសនាជាបង្អែកផ្លូវចិត្តនិងជាចរិយាធម៌ក្នុងសណ្ដាប់ធ្នាប់រស់នៅប្រចាំថ្ងៃ
ោះជាមានបដិវត្តកម្មរវាងអបិយជំនឿទាំងនោះនិងទ្រឹស្ដីពុទ្ធនិយមក្តីរីឯនៅក្នុងមជ្ឈដ្ឋានអភិជនលទ្ធិព្រាហ្មណ៍និយមនៅមានឥទ្ធិពលខ្លាំងដដែលនៅក្នុងនយោបាយក៏ដូចជានៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក្សត្រមានប្រពន្ធច្រើនហើយការដណ្ដើមរាជគ្នាក៏មានមិនតិចដែរជាការពិតហើយដែលថាអ្នកកាន់លទ្ធិពុទ្ធសាសនាជាពិសេសអ្នកចេះដឹងបានបញ្ចូលលទ្ធិនេះទៅក្នុងអក្សរសិល្ប៍ខ្មែរប៉ុន្តែតួអង្គច្រើនតែជាពោធិសត្វក្រៅពីឥទ្ធិពលនៃសាសនាទាំងនេះនិងជំនឿអរិយអ្នកតាខ្មែរក៏មានទស្សនវិជ្ជាផ្សេងទៀតដែរគឺរឿងព្រេងបុរាណប្រជាប្រិយខ្មែរដែលគេនិយាយតៗគ្នាសម្រាប់ដាស់តឿនកូនចៅឲ្យយល់ដឹងពីធាតុដើមរបស់មនុស្សលោករឿងនិទានទាំងនោះភាគច្រើនពុំមានលក្ខណៈពុទ្ធនិយមឬលើកតម្កើងវីរភាពអ្វីប៉ុន្មានទេដូចជារឿងអាលេវរឿងធនជាជាដើមដែលបានត្រូវប្រជាជនខ្មែរគ្រប់ជាន់ថ្នាក់និយមចូលចិត្តហើយដែលគេតែងតែយកមកធ្វើជាសំអាងផ្សេងៗផងទៀតនៅក្នុងករណីខ្លះនៃឆាកជីវិត។